ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះដែរខ្ញុំមកបង្ហាញបងប្អូនពីរបៀបធ្វើក្រាប់ខ្នោចាក្រាប់ខ្នោដែលមាននៅក្នុងមុខបង្អែមសៀមបងប្អូនចាហើយប្រាប់បន្តិចនេះខ្លះខ្លះដើម្បីធ្វើនំក្រាប់ខ្នោនោះឲ្យវាបានពណ៌ល្អស្រស់បងប្អូនចានេះខ្ញុំមានសណ្ដែកបាយចានេះខ្ញុំមានចំនួន300ក្រាមស្មើនឹង3ខាំខ្ញុំយកវាទៅត្រាំទឹក3-4ម៉ោងសិនណាបងប្អូនមុននឹងយកទៅចំហុយចានេះខ្ញុំយកទៅចំហុយបន្ទាប់ពីចំហុយចាសណ្ដែកនឹងរួចហើយខ្ញុំយកវាទៅបុកចាបងប្អូនអាចយកវាទៅកិនក៏បានដែរប៉ុន្តែខ្ញុំយកវាទៅបុកមកពីដូចថាវាឆ្អិនស្រាប់ហើយណាបងប្អូនវាផុយស្រាប់ហើយអញ្ចឹងខ្ញុំយកវាទៅបុកទៅដើម្បីកុំឲ្យវាម៉ត់ខ្លាំងពេកបើសិនជាកិនវាអាចម៉ត់ខ្លាំងពេកណាចានេះខ្ញុំចង់ឲ្យវានៅដុំដុំបន្ទាប់ពីបុកសណ្ដែកនឹងរួចហើយខ្ញុំយកខ្ទិះដូងនឹងចំនួន400មីលីលីត្រចាក់ចូលក្នុងខ្ទះមួយហើយខ្ញុំយកសណ្ដែកដែលខ្ញុំបានបុកនឹងកូរចូលលាយជាមួយនឹងស្ករសនឹងចំនួន200ក្រាមស្មើនឹង2ខាំណាបងប្អូនចាខ្ញុំដាក់វាហើយកូរវារហូតដល់ដាច់ទឹកចាគឺបងប្អូនត្រូវកូរឲ្យជាប់ដៃហើយចំពោះភ្លើងគឺយើងដាក់ភ្លើងកុំខ្លាំងពេកណាបងប្អូនចាបន្ទាប់ពីកូរសណ្ដែករហូតដល់ដាច់ទឹកហើយយើងទុកឲ្យវាត្រជាក់បន្តិចទៅបន្ទាប់មកគឺខ្ញុំមូលវាចាយកសណ្ដែកហ្នឹងមកលុញវាឲ្យបានដូចរាងក្របខ្នោណាបងប្អូនចាទំហំទៅតាមបងប្អូនចាទៅតាមបងប្អូនចង់ណាទូចធំអីណាចាគឺបែបហ្នឹងណាបងប្អូនលុញបែបងាយងាយអត់ប្រហាក់ទេបងប្អូនអត់មានអីប្រហាក់ទេលុញធ្វើក្របខ្នោហ្នឹងណាចាបន្ទាប់ពីធ្វើលុញធ្វើក្របខ្នោនោះរួចហើយខ្ញុំចាប់ដើមវាយពងមាន់គោះពងមាន់ចានេះខ្ញុំមានពងមាន់នឹងចំនួន10គ្រាប់ខ្ញុំយកតែផ្នែកក្រហមទេណាបងប្អូនចាខ្ញុំគោះយកតែផ្នែកក្រហមបន្ទាប់មកខ្ញុំយកវាទៅត្រងចេញដើម្បីឲ្យចាឲ្យវាបានម៉ត់ល្អចាបន្ទាប់ពីធ្វើពងមាន់នឹងរួចហើយខ្ញុំចាប់ដើមធ្វើទឹកស្ករចាខ្ញុំដាក់ឆ្នាំងហើយចាក់ទឹកនឹងជប់ទឹកសុទ្ធនឹងចំនួន1លីត្រហើយដាក់ស្ករ1គីឡូបងប្អូនអាចស្មានបានបើសិនជាបងប្អូនធ្វើតិចបងប្អូនដាក់ទឹក1ចានស្ករ1ចាននិយាយទៅយើងដាក់ស្មើគ្នាទៅណាចាសំខាន់គឺយើងត្រូវការទឹកស្ករដែលមានចាដែលខាប់កាន់តែខាប់កាន់តែល្អបងប្អូនបន្ទាប់មកយើងយកទឹកស្ករនឹងទៅចែកជា2បងប្អូនចាឥឡូវហ្នឹងគឺខ្ញុំចាប់ដើមយកក្របខ្នោហ្នឹងទៅជ្រលក់នឹងពងមាន់ចាខ្ញុំដាក់ចូលទៅក្នុងពងមាន់ហ្នឹងចា4-10ក្របចឹងទៅបន្ទាប់មកខ្ញុំយកទៅបង់ទៅក្នុងទឹកស្ករពាក់កណ្ដាលណាបងប្អូនហើយទឹកស្ករហ្នឹងគឺអត់ក្ដៅណាបងប្អូននេះខ្ញុំបិទភ្លើងហើយទុកឲ្យវាត្រជាក់បន្តិចហើយខ្ញុំបង់ក្របខ្នោហ្នឹងចូលមកល្មមហើយទៅខ្ញុំយកវាទៅដាក់លើភ្លើងហើយបើកភ្លើងឲ្យវារៀងក្ដៅចាអំបាច់ឲ្យពុះក៏បានដែរបងប្អូនពីព្រោះពងមាន់ហ្នឹងគឺយើងដាក់ទៅឲ្យទៅមកក្ដៅគឺជាការស្រាច់គឺវាឆ្អិនហើយបងប្អូនចាយើងមើលទៅល្មមពងមាន់ឆ្អិនគឺយើងចាប់ដើមស្រង់វាចេញទៅណាបងប្អូនហើយយកមកដាក់នៅក្នុងទឹកស្ករមួយចានផ្សេងទៀតចាធ្វើបែបហ្នឹងគឺធ្វើឲ្យក្របខ្នោរបស់យើងមើលទៅរលោងភ្លឺរលោងស្អាតណាបងប្អូនចានេះតែប៉ុណ្ណឹងជាការស្រាច់បងប្អូនគឺរួចរាល់ហើយហើយសំខាន់ទឹកស្ករគឺបងប្អូនគឺយើងត្រូវការទឹកស្ករខាប់បងប្អូនមិនសិនជាបងប្អូន
ធ្វើអត់បានស្ករខាប់ទេគឺពងមាន់ហ្នឹងវាអត់ជាប់នៅក្នុងជាមួយនឹងសណ្ដែកហ្នឹងទេចា៎ហើយគ្រាប់ខ្នោហ្នឹងគឺយើងយកទៅញ៉ាំជាមួយលាយជាមួយនឹងវ៉ៅយ៉ាប់ហើយស្រូបនឹងទឹកកកខ្ទិះដូងចា៎គឺថាឈ្ងុយឆ្ងាញ់មែនតើបងប្អូននេះជាបង្អែមសៀមគេហៅបង្អែមសៀមណាបងប្អូនចា៎សូមអរគុណបងប្អូនដែលបានតាមដានវីដេអូរបស់នាងខ្ញុំ